ទោះបីលាចាក់លោកទៅអស់រយៈពេលជាង20ឆ្នាំក៏ពិតមែនប៉ុន្តែកេរ្តិ៍ឈ្មោះរបស់តារាសម្ដែងស្រីដ៏ល្បីចំនួន90អ្នកនាងពិសិដ្ឋពីលីកានៅតែដក់ក្នុងអារម្មណ៍មហាជនឲ្យនឹកស្រឡាញ់ជានិច្ចក៏ព្រោះតែមូលហេតុទាំងនេះនិយាយពីអ្នកនាងពិសិដ្ឋពីលីកាជឿថានរណាក៏បានស្គាល់នាងច្បាស់រួចមកហើយព្រោះនាងគឺជាតារាសម្ដែងដ៏មានប្រជាប្រិយភាពមួយរូបនៅក្នុងប្រទេសកម្ពុជាអ្នកនាងមានឈ្មោះពិតថាអុកអ៊ីពីលីឪពុកឈ្មោះមេងម៉ូនីប្រកបមុខរបរជាសាស្ត្រាចារ្យបង្រៀនភាសាបារាំងនៅសាកលវិទ្យាល័យគរុកោសល្យនិងម្ដាយឈ្មោះអុកហាលអ្នកនាងពិសិដ្ឋពីលីកាមានប្អូនស្រី2នាក់គឺពីលានិងដារ៉ូគាត់គឺជាកូនច្បងនៅក្នុងគ្រួសារជាមួយគ្នាផងនោះដែរបើងាកមកចាប់អារម្មណ៍ពីការងារសិល្បៈវិញតារាសម្ដែងស្រីរូបនេះទទួលបាននូវការគាំទ្រយ៉ាងខ្លាំងមែនទែននៅក្នុងអំឡុងឆ្នាំ1990ជាងប៉ុន្តែជាអកុសលនាងត្រូវបានខ្មាន់កំភ្លើងមិនស្គាល់មុខម្នាក់បាញ់ប្រហារយ៉ាងឃោរឃៅបំផុតនៅថ្ងៃទី6ខែកក្កដាឆ្នាំ1999ពេលដែលអ្នកស្រីកំពុងតែដើរផ្សារអូរស័យក្នុងក្រុងភ្នំពេញនឹងធ្វើឲ្យតារាសម្ដែងស្រីកំសត់រូបនេះស្លាប់ទាំងលំបាកវេទនាបំផុតនៅមន្ទីរពេទ្យមួយសប្តាហ៍ក្រោយដែលធ្វើឲ្យមហាជនសម្ដែងនៅការនឹកអាណិតស្ទើរគ្រប់គ្នាតែម្ដងយ៉ាងណាមិញចំពោះដើមចោមដែលធ្វើឲ្យមហាជននឹកស្រណោះដល់អ្នកនាងពិសិដ្ឋពីលីកាសាជាថ្មីក៏ព្រោះតែនាមមួយរយៈចុងក្រោយប៉ុន្មានថ្ងៃមកនេះឃើញមានបណ្ដាញចម្រៀងខារ៉ាអូខេចាស់ៗរបស់អ្នកនាងបានលេចចេញមកនៅលើបណ្ដាញសង្គមជាហូរហែដែលធ្វើឲ្យ fan នឹករលឹកយ៉ាងខ្លាំងពីស្នាដៃដ៏ល្អឯកនិងជាវីរៈសិល្បករនីចាស់វស្សារូបនេះស្ទើរតែគ្រប់គ្នាតែម្ដងអ្នកនាងពិសិដ្ឋពីលីកាគឺជាតារាស្រីមួយរូបដែលរមែងទទួលនៅបន្ទុកច្រើនក្នុងគ្រួសារនិងជានារីអភ័ព្វបំផុតនៅចាំបានថាក្នុងអំឡុងឆ្នាំ1990ជាងអ្នកនាងបានផ្ដល់បទសម្ភាសន៍ប្រាប់ទៅកាន់ស្ថានីយ៍ទូរទស្សន៍ក្នុងស្រុកមួយថាអ្នកនាងមិនចង់បែកបាក់ជាមួយស្វាមីលោកហៃប្រសិទ្ធនោះទេប៉ុន្តែគឺកម្មរបស់នាងត្រូវជួបរឿងឧបសគ្គជាច្រើនទើបនាងសម្រេចចិត្តដើរផ្លូវរបស់នាងនិងស្វាមីរៀងៗខ្លួន